និយាយពីសម័យពុទ្ធកាលមានភិក្ខុនីមួយអង្គឈ្មោះនាងរូបនន្ទានាងនឹងជាស្ត្រីមានរូបស្អាតហ្នឹងហើយកើតក្នុងតកោសក្យតកូលខ្សែស្រឡាយព្រះខ្សែស្រឡាយព្រះពូជពងព្រះហ្នឹងហើយជាប់សាច់សាលហិតក្នុងសក្យតកូលហ្នឹងជាងនាងជាស្ត្រីស្អាតនិយាយថាស្អាតមួយម៉ាត់ហ្នឹងគ្រប់ហ្នឹងណាចា៎មិនចាំពណ៌នាទៅទេហ្នឹងហើយសំគ្រប់យ៉ាងអាដេកដើរហ្នឹងក៏សមដែរដូចយាយលោកយាយវិសាខាអញ្ចឹងអាដើរហ្នឹងក៏គេចង់ឲ្យដើរអាដេកហ្នឹងគេចង់ឲ្យដេកយើងស្អាតហ្នឹងសំបីតែដេកហ្នឹងក៏ដេកមិនសមដែរហើយញាតិញោមដូចហ៊ីងងាប់អញ្ចឹងប៉ុន្តែគេស្អាតហ្នឹងអីក៏សមដែរមែនទេហ្នឹងហើយនាងជាស្ត្រីស្អាតណាបន្ទាប់ពីសក្យតកូលមានព្រះសម្មាសម្ពុទ្ធញាតិវង្សានុវង្សដោយច្រើននឹងចេញបួសអស់ទៅនាងនឹងក៏ចង់បួសដែរបួសនឹងបួសតាមញាតិព្រោះដោយថាពូជពងដូចថាគេទៅបួសអស់ហើយយើងនឹងនៅគ្រប់គ្រងផ្ទះគឺអីគេលះបង់ទ្រព្យសម្បត្តិប្រកបជាគេឃើញប្រយោជន៍ឲ្យខាងមុខនឹងធំយើងនៅគ្រប់គ្រងផ្ទះហើយហ្នឹងហើយគ្រប់គ្រងផ្ទះហ្នឹងឲ្យញាតិញោមស្ដាប់ហើយស្ដាប់ហើយមិនមែនទៅតឹងទឹះទេស្ដាប់ហើយពេលនេះមិនអាចកាន់យកដោយផ្លូវត្រូវបានតែនៅថ្ងៃក្រោយអាចកាន់យកដោយផ្លូវត្រូវបានពីខ្លះទៅចរិយាធម៌នឹងប្រកបទៅញាតិញោមភ្ញាក់ខ្លួនណាអូចរិយាធម៌នឹងអញ្ចឹងទេណោះកាលពី20ឆ្នាំមុនស្ដាប់ធម៌អត់ចូលទេសាអញ្ចឹងណាញាតិញោមស្ដាប់ទៅវាខ្ទាស់អញធ្លាប់ក៏ប្រកាន់ថារូបនឹងស្អាតឥឡូវហ្នឹងលោកថាមិនស្អាតហ្នឹងព្រះថាមិនស្អាតហ្នឹងវាយ៉ាងម៉េចណាញាតិញោមធ្លាប់តែប្រកាន់ស្អីទៅអនិច្ចំស្អីទៅទុក្ខំស្អីទៅអនត្តាស្រាប់វាមិនចូលណាញាតិញោមដោយសារអីដោយសារធ្វើទុកក្នុងចិត្តមិនប្រកបដោយអបាយនៃប្រាជ្ញាដោយកូនមិនស្រាប់ឱវាទម៉ែឪម៉ែឪទូមានព្រាមបដៅទៅដោយបំណងល្អដោយបំណងល្អប៉ុន្តែខុសអារម្មណ៍របស់កូនណាដែលចង់សប្បាយណាញាតិញោមអារម្មណ៍របស់កូនចង់សប្បាយអារម្មណ៍របស់ឪពុកម្ដាយខ្លាចកូននឹងលំបាកគ្រោះថ្នាក់ដូចថាដើរលេងយប់ប្រលប់យ៉ាងណាមិញធម្មទេសនាហ្នឹងអញ្ចឹងដែរអាស្ដាប់មិនចូលគ្នាហ្នឹងដោយសារអីដោយសារមិនយល់ពីបំណងរបស់ព្រះដូចជាកូនមិនយល់បំណងរបស់ម៉ែឪអញ្ចឹងថាកូនកុំដើរយប់ណាដើរយប់ទៅនឹងវាមិនស្រួលទេម៉ូតូក៏លឿនឡានក៏លឿនហ្នឹងហើយផ្លូវហ្នឹងក៏ស្រួលលឿនលឿនបោកលឿនតើណាយ៉ាងហ្នឹងហើយរងៃហ្នឹងគ្រោះថ្នាក់សវោណាគ្រោះថ្នាក់តាមផ្លូវជាតិហ្នឹងអ្នកខ្លះហ្នឹងអត់ចេះបើកម៉ូតូឯងសង្ហាចង់បើកម៉ូតូហ្នឹងហើយគេឲ្យបើកម្ដងស្លាប់បាត់ហ្នឹងហើយមុនហ្នឹងក្មេងក្មេងអាយុប្រហែលជាមិនដល់20ទេទៅមើលគេលេងទាត់បាល់មកវិញបើកម៉ូតូបុកមនុស្សចាស់វាអត់ងាប់អាអ្នកបុកងាប់ខ្លួនឯងអ្នកបើកដួលស្លាប់បាត់បង់ជីវិតទៅអាហ្នឹងដោយសារអីគេដោយសារតែភ្លើតភ្លើនមិនស្ដាប់បង្កប់ម៉ែឪដើរលេងខុសកាលវេលាអញ្ចឹងស្មាគាត់តែចង់លើកឡើងថាញាតិញោមត្រូវមានយោនិសោមនសិការៈការធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញាត្រឹមត្រូវថ្ងៃណាមួយពេលណាមួយដែលវ័យនឹងច្រើនទៅជ្រេទៅនឹងមានស្មារតីរលឹករឹកដោយធ្លាប់បានស្ដាប់ទៅអូអញ្ចឹងមែនណោះហ្នឹងហើយអនិច្ចំទុក្ខំអនត្តាដោយក្នុងសម័យពុទ្ធកាលអាត្មាក៏ប៉ុន្តែមិនចង់សម្ដែងធម៌ហ្នឹងឯងបើនិយាយទៅវាទៅហើយអញ្ចឹងឲ្យទៅមកត្រួសខ្ញុំទៅណាញាតិញោមណាមួយមិនសូវបានមកសម្ដែងធម៌នៅភូមិស្រុកយើងផងហ្នឹងហើយនិយាយពីសម័យពុទ្ធកាលមានភិក្ខុនីមួយអង្គឈ្មោះនាងរូបនន្ទានាងនឹងជាស្ត្រីមានរូបស្អាតហ្នឹងហើយកើតក្នុងតកោសក្យតកូលខ្សែស្រឡាយព្រះខ្សែស្រឡាយព្រះពូជពងព្រះហ្នឹងហើយជាប់សាច់សាលហិតក្នុងសក្យតកូលហ្នឹងជាងនាងជាស្ត្រីស្អាត និយាយថាស្អាតមួយម៉ាត់ហ្នឹងគ្រប់ហ្នឹងណាចាញោមិនចាំពណ៌នាទៅទេហ្នឹងហើយសមគ្រប់យ៉ាងអាដេកដើរហ្នឹងក៏សមដែរដូចយាយលោកយាយវិសាខាអញ្ចឹងអាដើរហ្នឹងក៏គេចង់ឲ្យដើរអាដេកហ្នឹងគេចង់ឲ្យដេកយើងស្អាតហ្នឹងសំបីតែដេកហ្នឹងក៏ដេកមិនសមដែរហើយញ៉ាំដូចហ៊ីងងាប់អញ្ចឹងប៉ុន្តែគេស្អាតហ្នឹងអីក៏សមដែរមែនទេហ្នឹងហើយនាងជាស្ត្រីស្អាតណាបន្ទាប់ពីសក្យតកូលមានព្រះសម្មាសម្ពុទ្ធញាតិវងសានុវងដោយច្រើននឹងចេញបួសអស់ទៅនាងនឹងក៏ចង់បួសដែរបួសនឹងបួសតាមញាតិព្រោះដោយថាពូជពងដូចតែគេទៅបួសអស់ហើយយើងនឹងនៅគ្រប់គ្រងផ្ទះធ្វើអីគេលះបង់ទ្រព្យសម្បត្តិប្រកបជាគេឃើញប្រយោជន៍ឲ្យខាងមុខនឹងធំយើងនៅគ្រប់គ្រងផ្ទះហើយហ្នឹងហើយគ្រប់គ្រងផ្ទះហើយអញ្ចឹងសូមចូលបួសទេទៅប៉ុន្តែចម្លែកត្រង់មួយយ៉ាងហ្នឹងមិនចេះទៅស្ដាប់ធម៌ឯងអត់ទៅស្ដាប់ធម៌ទេជាទំនៀមរបស់ពុទ្ធបរិស័ទភិក្ខុភិក្ខុនីតែងតែចូលទៅស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធប៉ុន្តែនាងរូបនន្ទាហ្នឹងអត់ចេះស្ដាប់ធម៌អីស្អីដោយព្រះអង្គសម្ដែងធម៌ហ្នឹងព្រះអង្គពោលអំពីរូបវេទនាសញ្ញាសង្ខារហ្នឹងហើយវិញ្ញាណហ្នឹងជាអនិច្ចំទុក្ខំអនត្តាព្រះអង្គពោលទោសហ្នឹងញ៉ឹងដោយអាត្មាសម្ដែងមិញអញ្ចឹងនាងរូបនន្ទាអត់ចូលចិត្តស្ដាប់ធម៌ដោយសារអញ្ចឹងដោយសារអីខ្លួនជាស្ត្រីស្អាតហើយទៅពេលទៅស្ដាប់ធម៌ព្រះអង្គពោលទោសតែអំពីរូបថារូបមិនទៀងជាទុក្ខជាអនត្តាវេទនាមិនទៀងជាទុក្ខជាអនត្តាហ្នឹងហើយសញ្ញាមិនទៀងជាទុក្ខជាអនត្តាសង្ខារមិនទៀងជាទុក្ខជាអនត្តាវិញ្ញាណមិនទៀងជាទុក្ខជាអនត្តាវាលើតែអនិច្ចំទុក្ខំអនត្តាអនិច្ចំទុក្ខំអនត្តាអត់ចង់ទៅស្ដាប់អត់ចង់ទៅស្ដាប់ធម៌ទេណាញាតិញោមដូចញាតិញោមអត់ហ៊ានទៅវត្តអញ្ចឹងចាស់ចាស់ហើយមិនហ៊ានចូលវត្តចេះតែខ្លាចណាញាតិញោមហ្នឹងហើយចេះតែខ្លាចចេះតែវៀងខ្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 វៀងវត្តហ្នឹងមិនទៅវត្តហ្នឹងមិនទៅហ្នឹងហើយវត្តចូលទៅអស់លុយហ៊ានទៅនាងរូបនន្ទាហ្នឹងចឹងដែរប៉ុន្តែមានចម្លែកត្រង់ថាអ្នកដែលទៅស្ដាប់ធម៌ហើយមកវិញសរសើរពធទេសនារបស់ព្រះអង្គតើព្រះអង្គសម្ដែងធម៌ពីរោះបត់ដើមបត់កណ្ដាលបត់ចង់ប្រកបដោយអាចប្រកបដោយអាប់នឹងចេញជាអ្នកណាពីរោះស្ដាប់លើអ្នកទាំងឡាយសរសើរហ្នឹងថ្ងៃមួយហ្នឹងក៏សូមភិក្ខុនីទាំងឡាយហ្នឹងទៅស្ដាប់ធម៌ដែរពួកនាងបោកក្នុងសំណាក់ភិក្ខុនីជាស្ត្រីហើយទៅស្ដាប់ធម៌ហ្នឹងទៅសេរកតែតសទេអត់ហ៊ានពេញមុខទេទៅសេរកតែក្រោយខ្នងគេហ្នឹងអង្គុយពេញមុខហ្នឹងអត់ហ៊ានខ្លាចព្រះអង្គឃើញហើយព្រះអង្គឃើញនោះមកស្ដាប់ធម៌ដែរហ្នឹងហើយមែនទេញាតិញោមតែញាតិញោមខ្លះហ្នឹងហ៊ានអង្គុយស្ដាប់លោកទេសពេញមុខទេបាច់លោកសូទៅអត់ចេះហើយញោមខ្លះហ្នឹងមិនហ៊ានទេអង្គុយស្ដាប់ធម៌លក់ម៉ាត់អាត្មាទៅទេសនានៅទឹកល្អក់ទេសនានៅទឹកល្អក់ញោមអង្គុយពេលព្រឹកធម្មតាព្រឹកឲ្យដាក់នំបញ្ចុកហើយទៅដូចចង់សើទៅអង្គុយចំហមាត់លើតុហ្នឹងអាត្មាឲ្យទុកសើចមិនបានមកភាំងទៅញោមនោះបាត់ចំហមាត់បាត់សមុខខុលអាកាសធាតុត្រជាក់ត្រជាក់ផងខែល្ងាហ្នឹងហើយក្នុងរោងអញ្ចឹងគាត់អត់អង្គុយគាត់អង្គុយក្រៅរោងវាមានថ្ងៃមានអីចឹងហ្នឹងហើយល្ងឹមល្ងឹមល្ងឹមគាត់លក់អំបត្តិនិយាយពីនាងរូបនន្ទាហ្នឹងរបៀបអញ្ចឹងដែររបៀបអញ្ចឹងដែរព្រោះអីពួកព្រះអង្គសម្ដែងពីទោសរបស់នាងកំពុងពេញស្អាតកំពុងពេញស្រឡាញ់ហើយទៅពោលទោសអញ្ចឹងអញ្ចឹងឯងមានណាចង់ស្ដាប់ធម៌ព្រះអង្គហ្នឹងហើយអត់ចង់ស្ដាប់ទេនេះជាចំណែកមួយដែលថ្មចង់សម្ដែងថានេះការពីដើមឡើយហ្នឹងនាងធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញាមិនត្រឹមត្រូវហើយញាតិញោមអញ្ចឹងស្ដាប់ធម៌មិនមែនចិត្តតែញាតិញោមចង់ស្ដាប់ទេដោយសារឯមានរឿងខ្ទាស់អញ្ចឹងណាញាតិញោមវាមានរឿងខ្ទាស់អញ្ចឹង។ ចឹងទៅចេះតែខ្វៀងខ្វៀងហើយខ្វៀងទៀតខ្វៀងហើយខ្វៀងទៀតធម៌ហ្នឹងអត់ហួសសម័យទេធម៌ហ្នឹងអត់រើសវ័យទេធម៌ហ្នឹងអត់មានមនុស្សសម្រាប់មនុស្សចាស់ទេធម៌ហ្នឹងអត់មានសម្រាប់មនុស្សស្លាប់ទេដូចយើងធ្វើនៅពីនេះយើងធ្វើពិធីកម្មនៅពីនេះឥឡូវយើងធ្វើនឹងធ្វើនឹងចំពោះអ្នកណាធ្វើចំពោះអ្នករស់បើធ្វើចំពោះអ្នកស្លាប់មិនធ្វើអាពេលគាត់នៅរស់ចាំធ្វើពេលស្លាប់ត្រីហើយញ៉ឹមធម៌រងថ្ងៃនេះអាយើងធ្វើបុណ្យនេះធ្វើសម្រាប់យើងហ្នឹងឯងមិនមែនធ្វើសម្រាប់អ្នកស្លាប់ទេណាព្រោះស្លាប់ទៅហើយញាតិញោមយល់ពាក្យតែស្លាប់មួយម៉ាត់ហ្នឹងញាតិញោមដឹងស្លាប់ហើយប្រើការកាត់ដែរណាញាតិញោមស្លាប់ទៅហើយនឹងប្រើការកាត់ដែរតែហៅអ្នកស្លាប់មកប្រើកាត់ដែរព្រះអង្គប្រៀបធៀបជាមួយនឹងកត់អស់ព្រះអង្គសម្ដែងថាកត់អស់នោះវាមានតម្លៃជាងសាកសពទៅទៀតជាងមនុស្សដែលស្លាប់ទៅទៀតហ្នឹងហើយព្រះអង្គប្រៀបដូចកត់អស់រកប្រយោជន៍គ្មានតែនឹងកត់អស់នៅតែគ្រាន់បើជាងដោយសារអីដោយសារបាយនឹងឆ្នាំងយើងតាមហ្នឹងអាស្រ័យកត់អស់ដែលគេចោលណាញាតិញោមហ្នឹងហើយអញ្ចឹងធម៌ហ្នឹងមិនហួសសម័យមិនហួសពេលគឺថាជាធម៌សម្រាប់យើងទាំងអស់អាហ្នឹងសត្វជាធម៌សំដែងទាំងអស់ហ្នឹងសំដែងឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងចេះពិចារណាគ្រប់គ្នាចឹងយល់ពាក្យថាអនិច្ចំទុក្ខំអនត្តាញាតិញោមហ្នឹងហើយយល់ទាំងអស់គ្នាទេជ្រាបខ្លះទេញាតិញោម។